សួស្តីពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំមានត្រាក់ទ័រ model M60 មួយគ្រឿងទៀតហើយត្រាក់ទ័រនេះប្រភេទត្រាក់ទ័រកង់ស៊ីនកង់អូតនីរីឯអង្គលផាល់6អង្គលផាល់6ត្រាក់ទ័រនេះប្រភេទត្រាក់ទ័រស្ងួតត្រាក់ទ័រស្អាត អត់មានសើមមានជ្រាបតាណាតណីទេត្រាក់ទ័រនេះកង់ប្រភេទកង់ស៊ីនកង់អូតនីវាឲ្យកង់មុខប្រភេទកង់កាប់កង់កាប់និងកង់ថ្មីមុខត្រាក់ទ័រនេះឆ្នាំផលិតរបស់វាគឺឆ្នាំ2023ហ្នឹងហើយនឹងសាច់ឈាមវាប៉ុណ្ណឹងត្រាក់ទ័រនេះសាច់ប៉ែលសាច់អីគឺនៅទឹកថ្នាំវានៅស្អាតខ្ចៅខ្យងវានេះប្រភេទត្រាក់ទ័រសំណុំម៉ាស៊ីនប្រអប់លេខអត់ទាន់ប៉ះសោទេប្រភេទត្រាក់ទ័រស្អាតបងប្អូនខ្ចៅខ្យងវានៅភ្លឺភ្លឺម៉ាស៊ីនវាឆេះស្អាតនៅនៅហាប់សលេងវានៅណែនហ្នឹងហើយត្រាក់ទ័រនេះបើសិនជាបងប្អូនមកមើលតម្លៃអាចចរចាតម្លៃធូរដែរទេតម្លៃគេដាក់តែ16កន្លះតត្រាក់ទ័រនេះចុះច្រើនចុះច្រើនគូសមអញ្ចឹងហ្នឹងហើយបើបងប្អូនមានចំណាប់អារម្មណ៍អាចតាក់ទងមកបានតាមរយៈលេខទូរស័ព្ទឬក៏តាមឆាត។